ទំនាក់ទំនងបន្ទាប់ពីការរដ្ឋប្រហារតាំងពីថ្ងៃទី22ខែឧសភាឆ្នាំ2014ដោយលោកប្រយុទ្ធចន្ទរាជាក៏យ៉ាងណាក៏ដោយប៉ុន្តែកម្ពុជានៅតែទទួលស្គាល់រដ្ឋាភិបាលមួយនេះហើយនឹងចាប់ដៃក្នុងការធ្វើការជាមួយគ្នាក្នុងការវិនិយោគក៏ដូចជាក្នុងការបង្កើនទំនាក់ទំនងរវាងកម្ពុជាថៃនិងឲ្យកាន់តែល្អប្រសើរហើយនៅវេលាម៉ោង3រសៀលនេះសម្តេចនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជានឹងជួបជាមួយនឹងនាយករដ្
ហើយមិត្តភ័ក្ដិក៏ស្រាប់តែឪពុកប្រទះឃើញ បានស្រ័យថាចោលចោលធ្វើឲ្យមានការភ័យផ្អើលបើតាមសម្ដីរបស់អាណាព្យាបាលអូនសុខហេងបានដឹងថាត្រូវបានយកម៉ូតូរបស់គាត់ទៅបាត់បានខ្លួនត្រឡប់មកផ្ទះវិញសោះតែឪពុកមិនបានទៅដាក់ពាក្យបណ្ដឹងទេព្រោះអាងតែកូនរបស់ខ្លួននឹងទៅហើយរហូតដល់ម៉ោងកើតហេតុប្រទះស្រាប់តែប្រទះឃើញកូននឹងមិត្តភ័ក្ដិរបស់គេជិះម៉ូតូនៅសល់តែក្រុងឆ្អឹងចាអស់គ្រឿងក្នុងរលីងក៏ស្រ័យថាចោលចោលធ្វើឲ្យប្រជាពលរដ្ឋនឹងអ្នករ
ជាផ្លូវដែលតន់ចាជាផ្លូវដែលតន់ចាជាផ្លូវដែលតន់ផ្លូវតន់ចាជាផ្លូវដែលតន់ចាហើយរថយន្តធំបើកឆ្លងកាត់បានដាក់លូបញ្ឈរអមសងខាងផ្លូវត្រូវជន់ជាប់ចោតថាចោលភ័យពេកបានជិះរត់គេចទៅបុកលូបណ្ដាលឲ្យដួលរងរបួសស្រាលតែសំណាលអស់សមត្ថកិច្ចដេញតាមតន់ក៏ត្រូវប្រជាពលរដ្ឋដែលបំរុងនឹងសំពងនោះមិនតន់វាយកុំអីច្បាស់ជាទូសាច់មិនខានឡើយមិនតែប៉ុណ្ណោះកូនប្រុសរបស់គាត់ចាប់តាំងពីដឹងក្តីមកគឺបំ
ban con pro some line yo the dock grung knong look off the how in a sort of bought two moto type and no. Smart cake bad how it done tie John Song side smoke come at diet good chim manu and yin nam nung chim manu that time that long long con nap home that mean a moto nung toss and bad yo the loot and see grung knong urging yo yo dong. High crowd pick out high smart cake ban quad chun chop chop hair chop chop and wake me and be near a room there a pump die yo the satsu and a pot and cow tie a pump diamond band that beer but dung tape ban some yo moto nung yo con the opera. ខ្លួនឯងសិនហើយក្នុងនោះសមត្ថកិច្ចបានណែនាំដល់អាណាព្យាបាលហេតុអីបានជាឃើញកូនហើយស្រែកថាចៅបែបនេះបើសិនជាប្រជាប្រដ្ឋវាកូនស្លាប់តើមានវិប្រតិសារីនឹងយ៉ាងណាហើយចំណែកកូនប្រុសនឹងប៉ះពួកដែលជាជនសង្ស័យសមត្ថកិច្ចកំពុងសាកសួរនិងស្រាវជ្រាវបន្តទៀតមិនទាន់សម្រេចថាប្រកល់ឲ្យឪពុកម្ដាយវិញឬក៏ត្រូវឃុំខ្លួននៅឡើយទេបាទនេះគឺឪពុកម្ដាយគាត់មានការពិបាកចិត្តដោយសារតែកូននឹងមិនដើរក្នុងកន្លងគោរបស់គាត
ແລະបើសិនជាគាត់ក៏មិនត្រូវស្រ័យថាចោលទេចុះបើសិនជាគេវាយកូនគាត់ស្លាប់ទៅយ៉ាងម៉េចទៅចា៎ចាប់ដើម្បីកុំឲ្យកូននឹងចេះទៅទៀតទៅទៀតគឺខកគន្លងទៅទៀតដែរចេះតែជួបមិត្តភក្តិប្រើថ្នាំប្រើអីទៅវាអាចទៅកាន់តែធ្លាក់ជ្រៅទៅជ្រៅទៅហើយមិនអាចកែខ្លួនបានបាទនេះគឺបញ្ហាដែលកូនក្នុងការអប់រំនឹងមានការពិបាកបាទ
តែឡានីបន្តចូលមករឿងទៀតគឺក្រាន់តែបើកបោចេកស៊ីផ្លេសុំផ្លូវហ្នឹងក៏បង្កជាអំពើហិង្សាដែរខឹងរឿងចេកស៊ីផ្លេដាក់ខ្លាំងៗពេកបានជីដេញតាមចាជីដេញតាមគ្នាជេប្រមាថនឹងឆ្លូប្រកែកគ្នាបង្កឲ្យមានការភ័យផ្អើលដល់សមត្ថកិច្ចចេញទៅអន្តរាគមន៍និងឃាត់ខ្លួនធ្វើការអប់រំហើយការពីវេលាម៉ោង 2 អ្នកបើកបររថយន្តបានឲ្យដឹងថាពេលដែលខ្លួនបើករថយន្តកាត់តាមផ្លូវជាតិលេខ 4 ពីលេខតកើតលុះដល់ត្រង់ចំណុចកែងផ្លូវទំនប់កប់ស្រូវភូមិចម្ពូវ័នសង្កាត់ចោមចៅមានម៉ូតូមួយគ្រឿងគឺជិះគ្នាពីរនាក់កំពុងបើកបរពីមុខក្នុងទិសដៅស្របទិសគ្នាហើយរថយន្តចង់បើកវ៉ាម៉ូតូក៏បានចេះស៊ីផ្លេរួចបើករថយន្តវ៉ាទៅមុខធ្វើឲ្យភាគីម៉ូតូហ្នឹងខឹងក៏បើកម៉ូតូដេញតាមតាន់ហើយចង្អុលមុខជេរប្រមាថក៏កើតជាជម្លោ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនិងសភាជាតិខាងក្រៅនៅថ្ងៃទី 2 ខែមករាឆ្នាំ 2022ហើយតាមសម្ដីភាគីខាងម៉ូតូបានដឹងថាបន្ទាប់ពីរថយន្តបានស៊ីផ្លេយ៉ាងខ្លាំងដាក់ខ្លួនហាក់បីដូចជាមើលងាយខ្លួនពេក ទៅការជាកំហឹងឆ្លោះប្រកែកគ្នារវាងសម្ដីនិងសម្ដីហើយរថយន្តព្យាយាមបើកគៀមម៉ូតូរបស់គេទៀតហើយទោះបីជាយ៉ាងណាការបើកបរក៏មិនចេះយោគយល់គ្នាគ្រាន់តែរឿងចុចស៊ីផ្លេសំភ្លៅក៏បង្កឲ្យមានការឆ្លោះប្រកែកគ្នាតាមផ្លូវសាធារណៈរហូតផ្អើលដល់សមត្ថកិច្ចដេញតាមខាត់ធ្វើការអប់រំដែរចា៎នេះក៏រឿងស៊ីផ្លេដោយសារការមិនយោគយល់គ្នាហ្នឹងក៏ស៊ីផ្លេទៅជួនកាលរំខានអារម្មណ៍ក៏គាត់ខឹងក៏ជិះអល់
ចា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 
ដែលកំពុងអង្គុយចន្ទងចានៅភូមិបប្រក់ខាងត្បូងសង្កាត់កាកាប់ខណ្ឌពោធិ៍សែនជ័យហើយកាលពីវេលាម៉ោង10:45ព្រឹកថ្ងៃទី21ខែតុលាហើយតាមប្រភពពីសមាជិកបានឲ្យដឹងថាយុវជនសង្ស័យទាំងពីរនាក់បងប្អូនត្រូវបានគេស្គាល់ថាចាមានឈ្មោះមួយទី1ហ្នឹងគឺឈ្មោះថារិនមករបរជានិស្សិតអាយុ23ឆ្នាំភេទប្រុសហើយម្នាក់ទៀតហ្នឹងគឺមានឈ្មោះថារិត เพชรเพราะอายุมาเพย์ใบชั้นแต่งปีเนี่ยรู้เนื้อขนมพุงปอบปลอกขังตะบงสังกัดกากาบคันโปแสนเจย์จำได้จนรองกลุ่มมีชั่วทำเมียสดตินเพชรเพราะอายุมาเพย์ใบชั้นคือสระเนื้อพุงต่างงวนสังกัดกากาบคันโปแสนเจย์ประพบจากประพบบรรทออติดท่ามุนเปกาดไฮกันนะเตอองกุยจะเจกเนี่ยเลงจมวยน้ำมัดแพะจำนวนปรามเนี่ยเซิงเตี้ยเนื้อขนมปะริเวนสลาเรียนโปจันต้องก็สลับแต่จนสงสัยปีเนี่ยบองโอนประดับเตอได้องเรบกเครื่องนั่งได้บ่งปงตีโจตะวีจนรองกลุ่ม ក្រោយចំក្បាលបណ្ដាលឲ្យបែកហូរឈាមហើយជន់សង្ស័យគឺនាំគ្នារត់គេចទៅផ្ទះបាត់ហើយក្រោយកាត់ហើយបន្តជិះទៅផ្ទះបាត់ហើយជន់រងគ្រោះទៅបានទៅដាក់ពាក្យប្តឹងនៅសម្បើចានៅប្តឹងសមត្ថកិច្ចឲ្យរងយុតិធម៌ហើយភ្លាមភ្លាមនោះនគរបាលបកកាបានចុះទៅដល់ផ្ទះជន់សង្ស័យនឹងធ្វើការនាំខ្លួនមកសាកសួរនៅប៉ុស្តិ៍នគរសាងសំណុំរឿងបញ្ជូនទៅជំនាញអធិការដ្ឋានខណ្ឌពោធិ៍សែនជ័យដើម្បីធ្វើការសាកសួរជាបន្
ទៅរៀនគាត់អត់រៀនទេប្រទេសទៅកងហ្នឹងសាលាបាទបងប្អូនគួរតែខិតខំរៀនសូត្រដើម្បីអនាគតក៏ដូចជាសសរទ្រូងរបស់ប្រទេសជាតិយើងបាទឥឡូវយើងខ្ញុំទាំងពីរនេះសូមសម្រាប់ប្រទេសសិនយើងនឹងបន្តព័ត៌មានផ្សេងទៀតនៅវគ្គក្រោយបាទ